ស្ដាំបាយម៉ែយកថ្ងៃជួយខែព្រោះម៉ែពិបាករាល់ថ្ងៃព្រោះម៉ែពិបាករាល់ថ្ងៃព្រោះម៉ែពិបាករាល់ថ្ងៃស្រងអងចាយើងលើចិត្តជំនីសន្យាថាចូលដល់ដឹងសន្យាថាចូលដល់ដឹងសន្យាថាចូលដល់ដឹងមានតែលោកស្រីតែកែមានមកអើអើកំឡុងក្មេងកោតឲ្យប្រញាប់លឹងម្លឹងមិនខ្មាំងគេសោះមើលចូលក៏ត្រង់បាររឹងប្រញាប់មកមានថាប្រាប់គាត់ខ្ញុំស្បត់ពិតជាមានធ្វើខ្ញុំស្បត់ពិតជាមានធ្វើខ្ញុំស្បត់ពិតជាមានធ្វើI'm not afraid to die.